ម៉ូតូខ្មែរមានតែមខ្មែរម៉ូតូអូតូសេរីថ្មីតម្លៃលក់ជូនបងប្អូនធូរណា1900ដុល្លារជាងអាចមកទិញម៉ូតូមួយគ្រឿងនេះបានបាទរៀងស្អាតទេបងប្អូនរៀងថ្មីមកខ្ញុំតេស្តបាទជិះបងប្អូនមើលមកជុំហ៎បាទនេះបងប្អូនអែមណានេះរៀង smooth ទេបងប្អូនអីយ៉ាអែមទេបងប្អូនរៀងរបស់វាសញ្ញោអីមកផ្លេស្អាតបាទម៉ាស៊ីនស្ទូណាបងប្អូនជិះចឹងហ្មងបងប្អូនបានមើលរៀងមកជុំ បង បាទ ស្ទូអញ្ចឹងប្រើអាគុយឬក៏ចាក់សាំងធម្មតា ម៉ូតូនេះមិនមែនជាម៉ូតូអគ្គិសនីអាគុយអីទេអូនណាម៉ូតូប្រើសាំងធម្មតារបស់យើងកម្លាំងវា125ប្រើ smart key ប្រើប៊ិចទៀតស៊ីសាំងតិចឯងអែមនេះបាទតោះអញ្ចឹងបងប្អូនដែលចង់ទិញអាចមកទិញបានណាម៉ូតូរបស់យើងនេះបាទយើងមាន3ពណ៌មានពណ៌សខ្មៅលឿងតោះអូននេះចាប់តែមខ្មែរជូនបងប្អូនយើងនេះច្បាស់ច្បាស់ហ្មងដាក់ថាទីក្រុងបាទឈ្មោះម៉ូតូហៅថា Nijie ណាក្រុមហ៊ុនថ្មីក្រុមហ៊ុន Calypso មកបងបើកកែបជូនបងប្អូនមើលតិចកែបវាធំណែណានេះដូចកែប Scoopy ដែរណាដាក់បាទបាទអញ្ចឹងបាទធុងសាំងចាក់បាន4 5លីត្រហ៎បាទអានេះយើងធានាម៉ាស៊ីន10ឆ្នាំយើងធានាទៅលើ insurance មួយឆ្នាំពេលដែលបងប្អូនជិះទៅគ្រោះថ្នាក់ចរាចរណ៍អីយើងបាទយើងធានាជូនមួយឆ្នាំទៀតមាន insurance ពិសេសហើយអូនទិញទិញម៉ូតូនេះមាន promotion ច្រើនណាស់ណា មាន promotion អីខ្លះបង បងប្អូនទិញទៅយើងបានស្លឹកឆ្នោតឈ្នះយកតរៀម2026និងកាដូជាច្រើនទៀត ចា ហើយក្រុមហ៊ុនក៏មានទឹកប្រាក់ឲ្យបងប្អូនទិញម៉ូតូនេះឈ្នះលុយចាប់ពី20ដុល្លារទៅ100ដុល្លារដែរ OK បង ចឹងបងប្អូនចង់បានតាក់ទងមកណាម៉ូតូសេរីថ្មីឈ្មោះវាហៅថា Nijie អរគុណ។